មនុស្សម្នាក់ម្នាក់និយាយជាមួយនៅពេលដែលខ្លួនមានកំហុសបោះឆ្នោតចំពោះខ្លួនម្នាក់ឬក៏មានវិបាកសារ៉េចំពោះខ្លួនឯងហើយនេះជាអារម្មណ៍ពិតរបស់មនុស្សម្នាក់ដែលគាត់ចង់បង្ហាញDeepak and family Jack gone.